សូមថ្វាយបង្គំព្រះរានតរៈគ្រូព្រះអង្គច្រើនពរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងធ្វើភាពលើកយកប្រធានបទមួយនិយាយថាទៅស្អីគេដែលមានឥទ្ធិពលខ្លាំងមកលើជីវិតរបស់យើងពេលណាយើងដឹងថាអ្វីដែលមានឥទ្ធិពលខ្លាំងមកលើជីវិតរបស់យើងទេយើងអាចរោវិធីសាស្ត្រថាយោយោតរឿងដែលឡាល្អល្អដែលធ្វើឲ្យជីវិតនឹងបានចម្រុងចម្រើនជាងក្នុងជីវិតរបស់យើងគ្រប់គ្នានឹងមានរឿងច្រើនណាស់ដែលធ្វើឲ្យប៉ះពាល់ដល់ទាំងផ្លូវកាយទាំងផ្លូវចិត្តរបស់យើងខ្ញុំក៏ថាភាពនឹងលើកយកចំណុចខ្លះដែលតាក់ទងក្នុងពុទ្ធសាសនាហើយនឹងអាចតាក់ទងនឹងវិទ្យាសាស្ត្រខ្លះដែលមានលក្ខណៈប្រហាក់ប្រហែលគ្នាចំណុចមួយដែលមានឥទ្ធិពលខ្លាំងមកលើជីវិតរបស់យើងគឺអ្វីដែលយើងយកមកដាក់ក្នុងខួរក្បាលអានឹងមានឥទ្ធិពលខ្លាំងមែនទែនមកលើជីវិតរបស់យើងបើសិនបើយើងឧស្សាហ៍ប្រមូលរឿងមួម៉ៅក្តៅក្រហាយស្មុគស្មាញច្រើនពេកមកចូលក្នុងគូក្បាលអានឹងគូក្បាលយើងយូរយូរទៅអាចវាមួម៉ៅតាមរឿងហ្នឹងដែរបើយើងនិយាយឧបមាដូចជាបើសិនបើយើងយក flash ដែលមានមេរោគមកដោតចូលក្នុង computer computer ហ្នឹងវានឹងឆ្លងមេរោគហើយយ៉ាងណាគូក្បាលយើងនេះបើសិនបើយើងឧស្សាហ៍នាំរឿងរ៉ាវមួម៉ៅក្តៅក្រហាយច្រើនមកទុកក្នុងគូក្បាលគូក្បាលយើងនឹងអាចមានបញ្ហាដែរវាឧបមាដូចជា flash ដែលមានមេរោគហើយយើងដោតចូលក្នុង computer យើងចាំចឹងទោះរបៀបប្រយ៉ែងព័ត៌មានដែលយើងយកបានមកឧទាហរណ៍ដូចជាក្នុង Facebook ក្តីក្នុង YouTube ក្តីក្នុង Internet អីទាំងអស់ហ្នឹងតើមើលឲ្យបានប្រយ័ត្នប្រយែងថាតើព័ត៌មានដែលយើងយកមកទុកក្នុងខួរក្បាលដែលយើងអានដែលយើងមើលដែលយើងស្ដាប់រាល់ថ្ងៃហ្នឹងជាព័ត៌មានដែលមានគុណភាពសម្រាប់ខួរក្បាលយើងដែរអត់ទេហើយជាតើខ្លួនខ្ញុំគណនាថាភាពបើ like page បើ make friend ជាមួយអ្នកណាតើលដឹងថាតើ page ហ្នឹងវាផ្ដល់សារៈប្រយោជន៍អីសម្រាប់ការអភិវឌ្ឍចំណេះដឹងឬក៏ផ្លូវចិត្តឬក៏វាគ្រាន់តែជារឿងជេរបចោគ្នាអត់ប្រយោជន៍អាហ្នឹងអត់យកទេអញ្ចឹងបើក្នុងធម៌លោកហៅថាអារម្មណ៍បើនិយាយពីផ្លូវកាយយើងត្រូវការបាយទឹកដើម្បីរស់ហើយម្ហូបអាហារហ្នឹងតើមានគុណភាពទៀតទើបអាចរាងកាយហ្នឹងមានសុខភាពល្អបើម្ហូបអាហារហ្នឹងមានជាតិគីមីច្រើនរាងកាយរបស់យើងក៏នឹងមានជំងឺច្រើនដែរយ៉ាងណាមិញចំណីរបស់ចិត្តរបស់យើងគឺអារម្មណ៍អ្វីដែលយើងយកចូលទៅតាមភ្នែកតាមត្រចៀកតាមច្រមុះឬក៏នៅពេលដែលយើងបិទភ្នែកហើយនឹកតើយើងឧស្សាហ៍
ស្តីបន្ទោសខ្លួនឯងមួម៉ៅក្តៅក្រហាយបន្ទោសអ្នកនេះបន្ទោសអ្នកនោះស្ដាយក្រោយរឿងដែលកន្លងហួសទៅហើយចេះតាសោកសៅអានឹងកត្តកណៃយើងឧស្សាហ៍ប្រមូលរឿងដែលកន្លងហួសទៅហើយហើយចេះតែស្ដីបន្ទោសខ្លួនឯងហ្នឹងអានឹងជារឿងមួយដែលធ្វើឲ្យផ្លូវចិត្តរបស់យើងដណ្ដាបហើយយើងមិនអនុញ្ញាតឲ្យរឿងហ្នឹងហួសយើងទៅហើយយើងមិនអនុញ្ញាតឲ្យខ្លួនឯងដើរកន្លងរឿងនឹងទៅយើងនៅតែស្ពាយវានឹងមានបញ្ហាអញ្ចឹងយើងរស់នៅយើងអត់អាចរួចផុតពីឥទ្ធិពលខាងក្រៅបានទេអារម្មណ៍ដែលយើងត្រូវឃើញត្រូវមើលត្រូវពិភាក្សាអញ្ចឹងបានសេពគប់ជាមួយមនុស្សណាដែលអាចធ្វើឲ្យយើងមានសភាពត្រជាក់ត្រជុំទៅតាមផ្លូវចិត្តកុំសូវនៅក្បែរអ្នកណាដែលជួយចិត្តនាំរឿងក្តៅក្រហាយស្មុគស្មាញរឿងមួម៉ៅមកប្រាប់យើងពីព្រោះតើកាលណានៅក្បែរមនុស្សប្រភេទអញ្ចឹងច្រើនយើងអាចឆ្លងទៅអាមួម៉ៅក្តៅក្រហាយនិយាយនេះមិនមែនបានន័យថាឲ្យយើងស្អប់មនុស្សទេប៉ុន្តែឲ្យចេះប្រយ័ត្នខ្លួនឯងបើយើងអាចមានសមត្ថភាពអូសទាញមនុស្ស negative ហ្នឹងឲ្យទៅជា positive បានអាហ្នឹងល្អប៉ុន្តែបើមិនបានទេអានឹងប្រយ័ត្នប្រយែងយើងឆ្លងទៅជាមួយគេនៅក្នុងបរិយាកាសកន្លែងធ្វើការងារឬក៏ក្នុងគ្រួសារជាពិសេសកូនមានរងអតិពលខ្លាំងអំពីអេរីយ៉ាបត់របស់ឪពុកម្ដាយក្រុមគ្រួសារនឹងខ្លាំងមែនតើខ្ញុំគណនាភាពឧស្សាហ៍ជួបណាស់បើម៉ែឪនឹងឆ្លោះប្រកែកវាយតបជេរគ្នាកូនមានវិបត្តិផ្លូវចិត្តភាគច្រើនសម្បីក្មេងក៏ដោយរៀនថ្នាក់ High School 15 16ឆ្នាំហ្នឹងក៏មានវិបត្តិផ្លូវចិត្តសឹងតែសម្រាប់ខ្លួនហ្នឹងខ្ញុំក៏បានធ្វើធ្លាប់ជួបហើយសួរប្រវត្តិទៅទើបដឹងថាពីអ្នកប្តីប្រពន្ធហ្នឹងឪពុកម្ដាយហ្នឹងតែងតែឆ្លោះជេរបចោលគ្នាវាធ្វើឲ្យប៉ះពាល់សតិអារម្មណ៍របស់ក្មេងហ្នឹងអញ្ចឹងអារម្មណ៍ដែលក្មេងទទួលរាល់ថ្ងៃហ្នឹងមានឥទ្ធិពលលើជីវិតគ្នាខ្លាំងមែនតើជួនកាលយើងចេះគិតថាក្មេងមិនដឹងចល់អីយើងចេះថាលំងលំងទៅអាពាក្យពេចន៍ហ្នឹងធ្វើឲ្យប៉ះពាល់គ្នាខ្លាំងណាស់និយាយនេះមិនបានន័យថាមិនឲ្យស្ដីបន្ទោសកូនទេប៉ុន្តែអេរីយ៉ាបាត់ឪពុកម្ដាយអូប្រពខស៊ីជេរបចោលវាយទាត់ធាក់គ្នាអីហ្នឹងប៉ះពាល់ខ្លាំងមែនតើហើយនឹងបរិយាកាសនៅកន្លែងធ្វើការងារបើកន្លែងហ្នឹងវាសម្បូរទៅដោយមនុស្សអេកអូចចាក់ចុចចំណែនឈ្នានេះបែងជើងគ្នាទៅវិញទៅមកទេសុខុមាលភាពផ្លូវចិត្តហ្នឹងក៏មិនស្រួលដែរចឹងខ្ញុំគណនាថាភាពសូមឆែកមើលតិចច្បាស់ឬក៏មិនច្បាស់បើសុភ័យទោះណាលឺច្បាស់ដែរកណាអូលេងលឺទៀតលេងឃើញទៀតកណាអញ្ចឹងអើខ្ញុំកណាលើកចំណុចទី1នេះតកតងនឹងរឿង
ចំណុចដែលមានឥទ្ធិពលខ្លាំងទៅលើជីវិតរបស់យើងឬក៏យើងហៅមួយទៀតថាអារម្មណបច្ច័យអ្វីដែលនៅជុំវិញខ្លួនយើងយើងយកមកទុកក្នុងខួរក្បាលយើងស្ដាប់រាល់ថ្ងៃមើលឃើញរាល់ថ្ងៃពិភាក្សាគ្នារាល់ថ្ងៃបើយើងប្រមូលអារម្មណ៍ល្អល្អយកមកទុកក្នុងចិត្តយើងអានឹងសុខភាពផ្លូវចិត្តរបស់យើងអាចប្រសើរផ្ទុយទៅវិញបើឧទាហរណ៍ថាថ្ងៃថ្ងៃយើងមូម៉ៅក្តៅក្រហាយរឿងនឹងគឺដុតរោលរហូតហើយដល់ពេលអញ្ចឹងអានឹងអាចមានបញ្ហាខ្ញុំគណនិយាយការពៀថាមិនមែនថាមិនអោយតាមដានរឿងហាវអីទេតាមដានតាមពេលវេលាប៉ុន្តែកុំអោយចំណាយពេល24ម៉ោងដើម្បីប្រមូលរឿងក្តៅក្រហាយនឹងមកទុកក្នុងខ្លួនអញ្ចឹងបាននៅក្នុងធម៌លោកអោយយើងចេះប្រមូលរឿងល្អល្អមកទុកក្នុងខួរក្បាលយើងឧទាហរណ៍ថាស្ដាប់ធម៌ឧទាហរណ៍ថាខ្សែគប់ជាមួយមិត្តភ័ក្តិល្អល្អដែលចេះអប់រំចិត្តឧទាហរណ៍ថាអានសៀវភៅឧទាហរណ៍ថាមើលវីដេអូដែលជាជំនួយផ្លូវចិត្តទៅធ្វើសមាធិទៅវត្តទៅឃើញដើមពោធិ៍ទៅឃើញចេតិយទៅឃើញព្រះសង្ឃដែលយើងនៅក្នុងមង្គលសូត្រថាឃើញសមណៈជាមង្គលដ៏ឧត្តមនឹងឃើញទៅវាជ្រះថ្លាផ្លូវចិត្តហើយអ្នកដែលស្មុកស្មាញអង្គុយមើលអញ្ចាំងមួយថ្ងៃ24ម៉ោងតុកស៊ិចនៅក្នុងបន្ទប់ហ្នឹងអូអានឹងគ្រោះថ្នាក់ណាស់អញ្ចឹងបានមានអ្នកដែលមានបញ្ហាផ្លូវចិត្តមានពេលមានឱកាសត្រូវទៅខាងក្រៅខ្លះទៅព្រៃទៅភ្នំមើលពិខុសង្ឃអីសម័យដើមលោកអប់សុកលោកចង់សឹកអីឧបជានាំទៅព្រៃអីចឹងទៅជាការផ្លាស់ប្ដូរអារម្មណ៍ពីព្រោះបើនៅស្មុកតុកស៊ិចមើលអញ្ចាំងរហូតអានឹងគ្រោះថ្នាក់ខ្ញុំកណ្ដាលធ្លាប់ជួបលោកគ្រូពេទ្យផ្នែកចិត្តសាស្ត្រក៏គាត់ពន្យល់ដូចគ្នានឹងដែរថាបើសិនជាស្បែកយើងនេះវាអត់សូវត្រូវពន្លឺថ្ងៃអត់សូវexpose អត់សូវចូលក្នុងធម្មជាតិទេវាធ្វើឲ្យសុខភាពផ្លូវចិត្តរបស់យើងនឹងមិនបានល្អឯងអញ្ចឹងស្មានថាឃើញបងប្អូនយើងឥឡូវហ្នឹងបានជួយចិត្តស្ដាប់ធម៌ជួយចិត្តមើលធ្វើសមាធិជួយចិត្តអីអាហ្នឹងជាការប្រមូលយកអារម្មណ៍ដែលល្អល្អមកបំពេញចន្លោះកន្លែងដែលវាជាអារម្មណ៍មិនល្អមកជីវិតហ្នឹងយើងសំអារម្មណ៍មិនល្អហ្នឹងច្រើនណាស់ឧទាហរណ៍ថាគាត់តែគេស្ដីឲ្យបន្តិចគាត់ណាគេធន់មានរឿងអីទាស់ចិត្តទីគាត់មួម៉ៅប្រងប្រាវចឹងទៅអញ្ចឹងអាមួយអារម្មណ៍ដែលនាំចូលមកក្នុងខួរក្បាលហ្នឹងវាមិនសូវល្អហើយអាស្ថានភាពផ្លូវចិត្តរបស់យើងហ្នឹងក៏វាមានបញ្ហាវាឧបមាដូចជាថាក្នុងខ្លួននេះសាំងហើយដល់ពេលគាត់ណាគេកេះចេញភ្លើងបន្តិចគឺថាឈុលមកហ្មងអញ្ចឹងឥទ្ធិពលទី1ដែលមានកម្លាំងខ្លាំងមកលើជីវិតរបស់យើងគឺអារម្មណ៍មានន័យថាអ្វីដែលយើងយកមកចូលក្នុងខួរក្បាលរបស់យើងតាមរយៈភ្នែកទៅជាឈ្មោះដាតកាយចិត្តហើយជាពិសេសមួយដែលខ្ញុំកណ្ដាលថាពីបចង់លើកយកមកដែររឿងផ្លូវចិត្តរបស់យើងបិទភ្នែកបិទទៅជាបិទឈ្មោះកដាលយប់មើលអត់ឃើញអីទាំងអស់ប៉ុន្តែវាអន្តេអន្តាយវិលវល់ទៅគិតពីនេះ
អន់ចិត្តជាមួយអ្នកនោះស្ដាយជាមួយអញ្ចេះស្អីចុះវវលទៅហើយអានឹងក៏មានអតិពលខ្លាំងលើផ្លូវចិត្តរបស់យើងដែរអញ្ចឹងវាទោះថាបើអារម្មណ៍ដែលរឿងដែលធ្វើឲ្យល្អល្អអានឹងដាក់ហ្វ្រេកង់ឲ្យខ្ពស់បន្តិចមានន័យថាចិត្តនឹងនឹកទៅឃើញរឿងល្អចិត្តនឹងនឹកឃើញទៅរឿងអំពើល្អរឿងបុណ្យនឹងអាសាចាប់រឿងបុណ្យនឹងមកអញ្ចឹងធ្វើឲ្យចិត្តរបស់យើងវាទម្លាប់នឹករលឹកនៅក្នុងអំពើល្អហ្នឹងលោកហៅថាសម្មាសតិរលឹកឃើញរឿងដែលធ្វើឲ្យចិត្តរបស់យើងនឹងរីករាយហើយរឿងណាដូចថាជាការស្ដីបន្ទោសជារឿងអកុសលចាញ់បោកគេអីចឹងឧទាហរណ៍ចឹងចុះអាហ្នឹងមិនមែនថាយើងបំភ្លេចចោលទៅគ្មានគិតនឹកអីទេគ្រាន់តែថាយកវាជាបទពិសោធន៍ប៉ុន្តែកុំឲ្យដេកក្តៅក្រហាយចំពោះរឿងហ្នឹងពីព្រោះតែដេកក្តៅក្រហាយចំពោះរឿងហ្នឹងអាខ្មោចហ្នឹងវាមកលងយើងធ្វើឲ្យយើងក្តៅក្រហាយយើងយកវាជាមេរៀនប៉ុន្តែកុំស្ពាយជាមួយវាយូរពេកអានឹងចំណុចទី1ចំណុចទី2អំពើដែលយើងធ្វើមកអានឹងមានឥទ្ធិពលលើជីវិតរបស់យើងខ្លាំងឧទាហរណ៍ថាបើអ្នកនឹងប្រឹងប្រែងរៀនសូត្រតាំងពីថ្នាក់ទី1ដល់ទី12យើងណាក់ប្រឡងទៅប្រឡងជាប់បានពិន្ទុល្អអញ្ចឹងទៅប៉ុន្តែបើសិនជាខ្ជិលមិនដែលរៀនអីអីទេអានឹងធ្វើឲ្យប្រឡងធ្លាក់អញ្ចឹងទៅអានឹងកម្មបច្ចុប្បន្នជាកម្មដែលយើងសំក្នុងពេលបច្ចុប្បន្នហ្នឹងអានឹងធ្វើឲ្យជីវិតរបស់យើងនាវាជីវិតរបស់យើងផ្លាស់ប្ដូរដែរបើឧទាហរណ៍ថាអ្នកនឹងអាចមានកម្មល្អពីអតីតដែរឧទាហរណ៍អ្នកនឹងធ្លាប់ធ្វើបុណ្យច្រើនមកកើតជាកូនអ្នកមានប៉ុន្តែជាអកុសលអីបច្ចុប្បន្នហ្នឹងដើរប៉ោឡែផឹកស៊ីស្រីញីអញ្ចឹងកម្មអតីតជាកម្មកុសលលេខបូកវិជ្ជមានប៉ុន្តែកម្មបច្ចុប្បន្ននេះវា negative អញ្ចឹងធ្វើលេខដកលទ្ធផលជួនកាលចូលគុកចូលច្បាប់អញ្ចឹងវិញទៅក៏ថាបានដែរដោយសារទង្វើបច្ចុប្បន្ននេះវាមិនល្អអញ្ចឹងជីវិតរបស់យើងនេះវាមិនមែនជាលទ្ធផលនៃកម្មអតីតទាំងស្រុងឯងជីវិតរបស់យើងនេះជាលទ្ធផលនៃកម្មអតីតបូកជាមួយនឹងបច្ចុប្បន្នអញ្ចឹងយើងកុំនិយាយថាអូយកម្មយើងអញ្ចឹងបានបណ្ណាយយកប៉ុណ្ណឹងមិនបាច់ប្រឹងមិនបាច់អីទេអាហ្នឹងគិតនិយាយអញ្ចឹងខុសហើយអញ្ចឹងយើងមានកម្មសម្ពាធបន់ពីអតីតមកផងហើយយើងត្រូវធ្វើកម្លាំងកម្មនឹងបច្ចុប្បន្ននឹងផងកាច់កោតជីវិតនឹងឲ្យបានប្រសើរអាហ្នឹងមួយចំណុចមួយទៀតមួយចំណុចមួយទៀតដែលមានឥទ្ធិពលលើជីវិតយើងខ្លាំងដែរគឺឧបនិស្ស័យការសន្សំយើងសន្សំមកឧទាហរណ៍ថាបើអ្នកនឹងឧស្សាហ៍តែជួយចិត្តឆាវឆាវអន់ចិត្តងក់ងោអាត្មាឃើញកូនចៅខ្លះចូលចិត្តណាងក់ងោងេកងក់បិទកន្ទប់មិនស៊ីបាយអីហ្នឹងហើយអាហ្នឹងមានបញ្ហាត្រង់ថាសំអាចិត្តឆាវឆាវហ្នឹងធ្វើឲ្យមនុស្សហ្នឹងមិនអាចអត់ធន់នឹងរឿងរ៉ាវក្នុងជីវិតហ្នឹងបានទេពីព្រោះ
្នុងជីវិតហ្នឹងវាមិនមែនមានរឿងអីចេះតាដូចចិត្តយើងចង់រហូតទេវាផ្លាស់ប្ដូរប្រែប្រួលទៅមិនអាចល្អដូចចិត្តយើងចង់រហូតទេប្រហែលជាមានបញ្ហារឿងអ៊ីនធឺណិតសូមអភ័យទោសហ្នឹងបងមិនដឹងថាមានបញ្ហាអីបានប្រហែលជាខ្សោយអ៊ីនធឺណិតសេវាដូរហើយសេវាហ្នឹងមិនបានតែជាមិនច្បាស់ទៅវិញបងអឺចាំមើលតិចសិនមើលខៃលោវាច្បាស់ឡើងវិញអញ្ចឹងខ្ញុំគាត់សមត្ថភាពគាត់ណានិយាយសារដើមបន្តិចទៅចាស់ថាជីវិតរបស់យើងម្នាក់ម្នាក់នេះវារងអតិពលច្រើនណាស់ប៉ុន្តែខ្ញុំគណៈសមត្ថភាពលើកយកអតិពលពីរបីដែលសំខាន់ណាមានអតិពលមកលើជីវិតរបស់យើងទី1គឺអ្វីដែលយើងយកមកចូលក្នុងខួរក្បាលយើងជាប្រចាំហើយតែយើងឧស្សាហ៍យើងមកចូលក្នុងខួរក្បាលយើងជាប្រចាំអារបស់នឹងប្រភេទណាចិត្តរបស់យើងអាចនឹងដួលទៅតាមប្រភេទហ្នឹងហើយមានបញ្ហារឿងរឿងរូបភាពបងរូបអត់ច្បាស់ទេហ្នឹងហើយមិនដឹងជាយ៉ាងម៉េចបានមើលឃើញមិនច្បាស់អញ្ចឹងបងឆ្ងល់ដែរជខ្ញុំគិតថានិយាយបញ្ចប់ទៅចាស់បានជានិយាយទៅហើយបើបាត់ទៅក៏នេះបាត់ពីបងប្អូនមួយចំណុចដែលមានអតិពលលើជីវិតរបស់យើងខ្ញុំគណៈថ្មីលើកតែ3ចំណុចគឺឧបនិស្ស័យការសន្សំជាប្រចាំថ្ងៃហ្នឹងបើអ្នកនឹងមានចិត្តមួយចូលចិត្តរស់រាយរាក់ទាក់រំទុំដឹងខុសដឹងត្រូវមិនមួម៉ៅមិនស្មុគស្មាញមិនបាក់ចិត្តរឿងណាហួសហើយចេះដោះចេះលះចេះកាត់ជីវិតរបស់អ្នកនឹងក៏វាស្រស់ស្រាយតាមនឹងទៅប៉ុន្តែផ្ទុយទៅវិញបើមនុស្សនឹងសំរឿងក្តៅក្រហាយមួម៉ៅបើគេនិយាយអីបន្តិចទូចនឹងគុថកកហល់ក្រហាយនឹងពាកគេឌឺគេដងអីអូអានឹងគ្រោះថ្នាក់ហើយដោយសារតែបើសន្សំអានិស័យក្តៅក្រហាយនឹងអត់ព្រមលះបង់អត់ព្រមកំណត់ដឹងថាអូអញអាអន់ចិត្តអាឆាវឆៅអារៀងងាក់ងក់ងោនឹងជារឿងខុសទេអត់ដឹងទេជួនកាលងក់ងោចង់ឲ្យងក់ឲ្យងោចង់ឲ្យគេលួងអញ្ចឹងអានឹងគ្រោះថ្នាក់ហើយគ្រោះថ្នាក់ថងថាយើងសំយើងជួនកាលយើងអត់ដឹងថាអាចិត្តច្នែនចិត្តអន់ចិត្តចិត្តងើងាក់ងក់នឹងជារឿងខុសហើយយើងអត់ដឹងយើងគិតថាយើងធ្វើអញ្ចឹងដើម្បីឲ្យគេមកផ្គាប់មកគួមួយយើងហើយហ្នឹងវាមិនមែនខូចបេះដូងគេណាវាខូចបេះដូងយើងឯងបើអ្នកនឹងចូលចិត្តអន្សមឧបនិស្ស័យមួយភ័យចេះតែខ្លាចតិចអញ្ចេះទៅតិចអញ្ចោះទៅខ្ញុំកណាសមភាពធ្លាប់ជួបបងប្អូនដែលមានវិបត្តិហ្នឹងដូចថាចេះតា
ភ័យព្រួយចិច្ចតិចចេះទៅតិចចុះទៅតិចទៅទៅគ្រោះថ្នាក់ទៅតិចអត់បាយហូបទៅតិចអីតិចអីចឹងទៅវាចេះតចេះតប្រមូលរឿងដែលអកុសលនឹងយើងមកបំបលាយខ្លួនឯងក្នុងពេលបច្ចុប្បន្នហើយតន្សំអញ្ចឹងយូរគ្រោះថ្នាក់មានបញ្ហាផ្លូវចិត្តខ្ញុំក៏ថាពីធ្លាប់ជួបលោកគ្រូពេទ្យលោកគ្រូពេទ្យក៏ធ្លាប់ប្រាប់អញ្ចឹងដែរអញ្ចឹងអាការសន្សំនឹងជួនកាលដំបងឡើងតិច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 អត់អត់អីទេឧទាហរណ៍ថាបើសន្សំអន់ចិត្តជាមួយនឹងឪពុកម្ដាយចុះវាសន្សំយូរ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 ទៅដល់ពេលណាមួយចាប់ដើមមលឹកមលើកមកទាំងកភ្លុះចឹងទៅហើយអឺដូចថាតំបៅក្នុងចិត្តតំបៅក្នុងទ្រូងវាជារឿងមួយគួរឲ្យប្រយ័ត្នប្រយែងមែនតើអារឿងសំរឿងខុសខុសក្នុងខ្លួនហ្នឹងអឺយើងត្រូវប្រយ័ត្នប្រយែងអឺបើយើងវាមានមេរោគក្នុងចិត្តរបស់យើងច្រើនណាស់ដែលយើងត្រូវប្រយ័ត្នប្រយែងឧបនិស្ស័យខុសខុសហើយដែលយើងត្រូវកែនឹងឧទាហរណ៍ថានិស័យឆាវឆាវច្រើនយើងដឹងតែអានឹងវានិស័យខុសហើយវាមានអតិពលលើជីវិតខ្លាំងបើមិនជាយើងសំអាឆាវឆាវចុះប្រុងប្រៅនឹងអឺនិស័យរឿងចំណែននន្ទាបងប្អូនឬក៏មិត្តភ័ក្តិអីហ្នឹងអានឹងមានបញ្ហាដែរនិស័យរឿងអឺឆាប់ដូចថាទទួលរងសម្ពាធតិចតួចអីភ័យព្រួយបារម្ភអីហ្នឹងអានឹងយើងត្រូវប្រយ័ត្នប្រយែងកុំឲ្យអានិស័យអខកអខកយើងមកវាមកនៅក្នុងចិត្តនិស័យគិតច្រើនល្វើល្វាយទៅអញ្ចឹងហើយត្រូវបដូរមកជានិស័យល្អល្អវិញអឺឧទាហរណ៍ថានិស័យទៅកន្លែងដែលដូចថាជាទីជ្រះថ្លាចុះខ្ញុំក៏បានថាពីក្មេងជួយចិត្តទៅវត្តទៅវាអីអញ្ចឹងអឺដល់ដូចថាបង្កើននិស័យហ្នឹងណាទៅវត្តទៅវាជួបប្រសងឃើញដើមពូឃើញព្រះវិហារវាស្ងប់ស្ងាត់អញ្ចឹងទៅអញ្ចឹងឧបនិស័យនឹងធ្វើឲ្យត្រជាក់អញ្ចឹងទៅឧបនិស័យអានសិភៅអប់រំចិត្តឧបសាងឧបនិស័យចេះស្ដាប់ធម៌ទៅសាងឧបនិស័យអឺជួបពិគ្រោះយោបល់រឿងល្អល្អអានការអប់រំអញ្ចឹងទៅដល់និស័យអឺលើកទឹកចិត្តអ្នកដតីទៅអន្សមអាឧបនិស័យល្អល្អហ្នឹងនៅក្នុងចិត្តអឺឲ្យវាទៅជាទម្លាប់បើនិយាយភាសាមួយទៀតយើងហៅថាទម្លាប់ហើយទម្លាប់នឹងមានឥទ្ធិពលខ្លាំងមកលើជីវិតដូចនៅអាកាំងអីគេមានសភៅ7 habits of highly effective teen ឬក៏ people ចឹងទៅយើងក្នុងធននឹងក៏មានដែរថាបើទម្លាប់របស់យើងនឹងឧបនិស័យរបស់យើងនឹងយើងសំពីក្មេងមកយ៉ាងណាអានឹងយើងជីវិតរបស់យើងដួលទៅតាមឧបនិស័យរបស់យើងហ្នឹងហើយអញ្ចឹងតោះឡាប្រយ័ត្នប្រយែងឧទាហរណ៍ថាឧបនិស្ស័យចេះជួយសង្គ្រោះគេឧបនិស្ស័យញញឹមរួសរាយរាក់ទាក់អញ្ចឹងទៅឧបនិស្ស័យអត់ឱនយោគយល់ឲ្យគេទៅមិនសូវជាចាប់កំហុសមូម៉ៅឧបនិស្ស័យដល់សេចក្តីស្រឡាញ់ជួយសង្គ្រោះដល់អ្នកដទៃអញ្ចឹងទៅហើយអញ្ចឹងវាសិតតែប្រមូលរឿងខ្សែស្រឡាយល្អល្អមកនៅក្នុងចិត្តរបស់យើងនឹងភៀវជីវិតរបស់យើងនឹងសត្វតែជាភៀវល្អល្អអញ្ចឹងទៅខ្ញុំកណាលើកតែ3ចំណុចហ្នឹងឯងដែលធ្វើឲ្យជីវិតរបស់យើងហ្នឹងត
ុនខ្សោយឬក៏រឹងប៉ងតាមពិតទៅមានឧបនិស្ស័យមានកតាច្រើនណាស់ដែលជះឥទ្ធិពលលើជីវិតយើងបើក្នុងន័យវិទ្យាសាស្ត្រខាងលោកគ្រូពេទ្យចិត្តសាស្ត្រវិញគាត់លើកនិយាយពីកតាសង្គមកតាគ្រួសារកតាសេដ្ឋកិច្ចកតាអីអីអីចឹងទៅអាហ្នឹងយើងមិនអាចជៀសផុតពីឥទ្ធិពលរបស់រឿងរ៉ាវខាងក្រៅប៉ុន្តែក៏យើងត្រូវប្រយ័ត្នប្រយែងដែរបើជួបរឿងរ៉ាវខាងក្រៅនឹងហើយផឹងផែងដោះស្រាយទៅហើយបើដោះបានប៉ុណ្ណាយើងកុំដេកកើតទុកមួម៉ៅក្តៅក្រហាយថាហេតុអីក៏អញធ្វើមិនបានហើយអាហ្នឹងពិបាកហើយតែយើងចង់ឲ្យស្អីស្អីបានដូចចិត្តគ្រប់រឿងណាអាហ្នឹងកើតទុកហើយពីព្រោះរឿងខាងក្រៅមិនអាចតាមចិត្តយើងរហូតបានទេរឿងខាងក្រៅវាតាមដំណើររឿងរបស់វាពេលខ្លះបានពេលខ្លះមិនបានទេហើយហ្នឹងអត្តពលពីខាងក្រៅហើយត្រូវប្រមូលយករឿងរ៉ាវដែលល្អល្អមកទុកក្នុងគូក្បាលយើងឲ្យបានច្រើនអញ្ចឹងខ្ញុំកណានិយាយការពីម្ដងទៀតថាមិនមែនយើងមិនគិតរឿងអាក្រក់មិនគិតរឿងទុកសោកអីទេយើងតាមដានយើងដឹងយើងប្រឹងជួយតាមសមត្ថភាពដែលយើងអាចធ្វើទៅបានក្នុងនាមជាមនុស្សជាតិជួយសង្គ្រោះនៅពេលដែលគេមានទុក្ខឃើញពេលគេខុសនៅតែស្ដីនៅតែថាប៉ុន្តែមិនមែនយករឿងរ៉ាវរបស់អ្នកដទៃនឹងមកដុតកម្លោចផ្លូវចិត្តរបស់យើងឯងអាហ្នឹងមួយគឺអារម្មណ៍ដែលយើងយកមកចូលក្នុងគូក្បាលមានពេលស្ដាប់ធម៌មានពេលធ្វើសមាធិមានពេលទៅកន្លែងណាដែលធ្វើឲ្យអារម្មណ៍ស្រស់ស្រាយទៅវត្តទៅវាជួបប្រសងអីចឹងទៅសត្វតែអារម្មណ៍ល្អល្អទី2សាងឧបនិស្ស័យសាងឧបនិស្ស័យណាល្អល្អជួយសង្គ្រោះអ្នកដទៃអត់ឱនយោគយល់សាងឧបនិស្ស័យធ្វើទានរក្សាសិលផ្ដល់សេចក្តីស្រឡាញ់ដល់អ្នកដទៃឧបនិស្ស័យនឹងល្អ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 មកវាធ្វើឲ្យជីវិតរបស់យើងនឹងបាក់ផ្នត់ទៅខាងរឿងចឹងចឹងហើយនឹងចុងក្រោយគេជីវិតរបស់យើងវារងឥទ្ធិពលខ្លាំងមកពីអំពើដែលយើងបានធ្វើបើជាមួយជីវិតនឹងយើងសន្សំរឿងល្អច្រើនអញ្ចឹងទៅឧទាហរណ៍ថាផឹងផែងរៀនសូត្រចិញ្ចឹមមាតាបិតាមិនដើរលេងប្រទេសផ្ដាសទេអញ្ចឹងជីវិតនឹងអ្នកនឹងអាចត្រង់ល្អអញ្ចឹងទៅប៉ុន្តែជីវិតរបស់យើងនឹងក៏វាអាចផ្សំពីកម្មពីអតីតមកដែរឧបមាឧទាហរណ៍ថាខ្ញុំត្រូវអាត្មាភាពលើកឡើងវិញឧទាហរណ៍ថាបើអ្នកនឹងមានបុណ្យល្អកើតក្នុងតកូលអ្នកមានហើយប៉ុន្តែអានឹងកម្មពីអតីតល្អប៉ុន្តែកម្មបច្ចុប្បន្នផឹកប៉ោឡែសែបគប់មនុស្សខូចអត់ហ៊ានអត់សោតវាទៅជាអាក្រក់ទៅវិញកម្មអតីតល្អកម្មបច្ចុប្បន្នអាក្រក់ជីវិតនឹងទៅជាធ្លាក់ទៅវិញប៉ុន្តែអ្នកខ្លះទៅកើតក្នុងតកូលក្រពិបាកទេបុណ្យពីអតីតនឹងមិនសូវជាខ្លាំងប្រមាណល្អប្រមាណប៉ុន្តែបោកបញ្ចូលនឹងកម្មបច្ចុប្បន្នហ្នឹងប្រឹងប្រែងតស៊ូព្យាយាមហត់នឿយអញ្ចឹងវាធ្វើឲ្យជីវិតហ្នឹងផ្លាស់ប្ដូរដោយសារកម្មបច្ចុប្បន្នកម្មអតីតមិនល្អប៉ុន្តែកម្មបច្ចុប្បន្នកម្មអតីតមិនសូវល្អប៉ុន្តែកម្មបច្ចុប្បន្នហ្នឹងល្អធ្វើឲ្យជីវិតហ្នឹងបានល្អប្រសើរវិញអញ្ចឹងយើងប្រយ័ត្នប្រយែងអ្វីដែលយើងយកមកទុកក្នុងគូក្បាលរបស់យើងអ្វីដែលយើងសំជាប្រចាំក្នុងចិត្តរបស់យើងជាប្រចាំហ្នឹងហើយនឹងអំពើដែលយើងសាងហើយប្រឹងសាងអំពើល្អឲ្យបានច្រើនទៅអាហ្នឹងយើងមិនសូវជាកើតទុកខ្លាំងទេអាហ្នឹងប្រធានបទនេះខ្ញុំកណ្ដាលលើកមកប៉ុណ្ណឹងនៅក្នុងភាសាធម៌លោកហៅ
ឥទ្ធិពលដែលមានលើជីវិតរបស់យើងហ្នឹងមានច្រើនផងខ្ញុំកណាយកតែ3មករៀបរាប់ទៅជាមួយគឺអារម្មណ៍ឬក៏អារម្មណបច្ច័យមួយឧបនិស្សយបច្ច័យអ្វីដែលយើងសំហើយមួយទៀតកម្មបច្ច័យអំពើដែលយើងសាងមកហ្នឹងប៉ុន្តែវាមានច្រើនទៅទៀតខ្ញុំណាលើកតែ3ចំណុចប៉ុណ្ណឹងបើមានបងប្អូនមានសំណួរអីអាចមកសួរមកសំណួរអីចឹងទៅក៏បានដែរមកសំណួរពីសំណួរបាទអឺថ្ងៃនេះវាដាច់អ៊ីនធឺណិតវល់តានេះផងបាទអឺដូចអត់មានអីទេណាមើលតែអឺតែមិនអីទេមិនមានបញ្ហាអីទេអឺខ្ញុំកណ្ដាលច្រាតបូលៀបហើយគុំលៀនច្រាតបូលៀបប៉ុណ្ណឹងចាស់បងមានបងអូនស្រីម្នាក់សួរថាម៉េចបានគាត់ចេះតែមួម៉ៅមិនដឹងរឿងអញ្ចឹងមានរឿងអីតិចតួចគាត់ថាប្រុងប្រៅមួម៉ៅមិនសบายចិត្តមកតែម្ដងអឺថ្មថាវាមានរឿងច្រើនណាស់ដែលនាំឲ្យមានបញ្ហាផ្លូវចិត្តអញ្ចឹងជួនកាលវាអាចជារឿងសុខភាពផ្លូវកាយក៏អាចធ្វើឲ្យប៉ះពាល់ដល់ស្ថានភាពស្ទាក់អារម្មណ៍ហ្នឹងដែរឧទាហរណ៍ថាអ្នកនឹងមានបញ្ហាពវៀនក្ពះអីចឹងក៏ធ្វើឲ្យឆាប់ឆេវឆាវដែរអ្នកនឹងធ្លាប់វះកាត់ច្រើនឬវះកាត់ទៅប្រមាត់អីចឹងក៏ឆាប់ឆេវឆាវខុសពីធម្មតាដែរឬក៏ស្ត្រីដែលមានផ្ទៃពោះឬក៏ឆ្លងទន្លេហើយក៏អាចមានអារម្មណ៍ឆេវឆាវនឹងលើសពីធម្មតាដែរអឺមួយទៀតអាចបណ្ដាលមកពីសម្ពាធការងារច្រើនពេកការទូខុសត្រូវធ្ងន់ពេកអឺជាហេតុនាំឲ្យមានបញ្ហាឆេវឆាវនឹងដោយមិនដឹងខ្លួនដែរធ្ងន់ទៅស្មុគស្មាញទៅស្មុគស្មាញទៅ stress ច្រើនទៅច្រើនទៅធ្វើឲ្យតានតឹងហើយមួម៉ៅអឺអត់ដឹងរឿងអីក៏មួម៉ៅកើតដែរអឺឬក៏បុគ្គលនឹងធ្លាប់មានបញ្ហាផ្លូវចិត្តពីដើមមកឧទាហរណ៍ថាប្តីធ្លាប់ធ្វើបាបឬក៏បាត់បង់ឪពុកម្ដាយក្នុងជំនាន់ពលពតឃើញគេសម្លាប់អីសោះសោះអញ្ចឹងគឺថាអារម្មណ៍នឹងវាជាប់តគ្នាមកអឺអញ្ចឹងខ្ញុំក៏ជូនជាយោបល់ថាបើឧទោវិមានបញ្ហាផ្លូវកាយជំងឺអានឹងយើងព្យាបាលអីជាផ្ទាល់ខ្លួនស្មារតីខ្លួនឯងហ្នឹងក៏ធ្លាប់មានជំងឺពវៀនក្កែហ្នឹងធ្វើឲ្យឆាប់ឆេះឆាវមែនតើអឺមួម៉ៅឆាប់លឿនជាងមនុស្សធម្មតាអឺហើយស្មារតីថាអ្នកដែលនៅជុំវិញខាងខ្លួនហ្នឹងក៏គួរតែស្វែងយល់ពីលក្ខណៈរបស់សមាជិកគ្រួសារហ្នឹងអឺកុំឃើញអញ្ចឹងហើយចេះតែឌឺដងធ្វើឲ្យគ្នាប៉ះពាល់ស្ទេអារម្មណ៍ខ្លាំងថែមទៀតអាហ្នឹងធ្វើឲ្យគ្នាតានតឹងកាន់តែខ្លាំងមួយចំណុចទៀតថ្មថាបើវាធ្ងន់ធ្ងរស្ថានភាពផ្លូវចិត្តនឹងធ្ងន់ធ្ងរគួរតែបន្ធូរបន្ថយការទទួលខុសត្រូវខ្លះបាត់បានបើមិនអញ្ចឹងវាដុនដាបទាំងផ្លូវកាយដុនដាបទាំងផ្លូវចិត្តអឺនិយាយនេះមិនបានន័យថាឲ្យបោះបង់ការងារចោលទេប៉ុន្តែរកពេលសម្រាកឲ្យបានស្រួលបួល
បញ្ហាទំនេកមួយក៏ជារឿងមួយគួរគិតគូរពីព្រោះតកណាគេងមិនលក់ឬក៏គេងមិនគ្រប់គ្រាន់ក៏ជាបញ្ហានាំឲ្យចិត្តនឹងឆាប់មួម៉ៅដែរហាត់ប្រានហើយនឹងមានពេលដើរកំសាន្តខ្លះក៏ល្អបដូរអារម្មណ៍អានឹងជារឿងរ៉ាវខ្លះៗដែលយើងអាចជួយផ្សំផ្គុំដើម្បីឲ្យធៀបភាពអមូម៉ៅនឹងកាត់បន្ថយហើយបន្ថែមពីលើនឹងទៅទៀតមានពេលអាចរៀនធ្វើសមាធិធ្វើចិត្តឲ្យស្ងប់ឲ្យនឹងរៀនផ្ដល់សេចក្តីស្រឡាញ់ឲ្យខ្លួនឯងឲ្យដល់អ្នកដទៃជុំវិញក្នុងធម៌លោកហៅថាមេត្តាភាវនាហ្នឹងថាអហង្សុកិតោហោមិនិទុខោបើមិនបានវេសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខហើយសូមឲ្យសពសត្វទាំងអស់បានសុខរួចផុតពីទុក្ខចឹងក្នុងចិត្តហ្នឹងវាពោពេញទៅដោយភាពតិចតិជុំផ្សាយមេត្តាញញឹមញញែមរស់រេរៈតៈអត់ឱនយោគយល់រៀនខន្តីអត់ធន់ចឹងទៅស្ដាប់ធម៌មានស្មារតីរឿយរឿយពេលកំហឹងនឹងមកយើងក៏មួម៉ៅជាមួយវាអីដឹងថាអូបើនិយាយពីសន្តិសុខដឹងថានោះអានេះមុខនេះមុខខូចមកអញ្ចឹងមានសន្តិសុខផ្លូវចិត្តមួយគឺស្មារតីឃើញមុខមួម៉ៅនឹងមកអូអានេះមកទៀតហ្នឹងថ្ងៃក្រោយមកទៀតអូស្គាល់មុខវាហើយអញ្ចឹងឲ្យវាមកបំភ្លែតទេឲ្យវាទៅវិញមកបំភ្លែតទេវាទៅវិញមកបំភ្លែតវាទៅវិញយូរយូរយើងឈ្នះវាហើយបើកុំមួម៉ៅថឹងហេតុអីក៏ខ្ញុំបបាក់មិនហេតុអីក៏ខ្ញុំស្មុគស្មាញមិនតែមួម៉ៅអាភាពស្មុគស្មាញហ្នឹងកាន់តែកើនឡើងក្នុងចិត្តដែរកំហឹងហ្នឹងមួយអាភាពមួម៉ៅនឹងកំហឹងវាបានបងប្អូនវាមកបងប្អូនជីដូនមួយវាមកហើយហើយយើងត្រូវតែបង្កើនភាពតាមដានផ្លូវចិត្តហ្នឹងជាប្រចាំទៅរឿយរឿយទៅហើយយករឿងល្អរឿងមានប្រយោជន៍សម្រាប់ផ្លូវចិត្តខ្សែគប់ជាមួយអ្នកណាដែលនាំរឿងល្អល្អមកអានសិភៅណាដែលប្រយោជន៍ដល់ភាពរឹងមាំខាងផ្លូវចិត្តមើល Facebook ហ្នឹងកុំសូវមើលច្រើនពេកពីព្រោះរឿងអាក្រក់ខ្វាក់ច្រើនណាស់មើល Channel Page ណាដែលប្រយោជន៍ដល់ផ្លូវចិត្តមានពេលស្ដាប់ធម៌សម្រាឲ្យបានគ្រប់គ្រាន់អាហ្នឹងទើបអាចជួយផ្លូវចិត្តនឹងបានខ្លះឡើងវិញអាហ្នឹងជាយោបល់ខ្ញុំកណាគឺថាបើមានជំងឺផ្លូវកាយព្យាបាលតាមស្រួលកុំភ័យកុំតក់កុំស្លុតហើយបន្ទុកការងារអាចកាត់បន្ថយខ្លះបើស្ថានភាពផ្លូវចិត្តនឹងតានតឹងហើយរៀនស្ដាប់ធម៌ស្វែងយល់ពីការពិតនៃជីវិតរឿងវាមិនចេះតែបានដូចចិត្តទេហើយរៀនធ្វើសមាធិហើយនឹងបង្កើនស្មារតីក្នុងជីវិតប្រចាំថ្ងៃអានឹងយើងអាចធូរស្បើយពីភាពមួម៉ៅដោយមិនដឹងរឿងអនុមោទនា